ញាតិញោមមានឆ្ងល់ទេថាហេតុអីបានមានការអារាធនាមានប្រវត្តិព្រហ្មរតនាណាសំដែងតំងទៅមិនក៏ចាំបាច់មានព្រំអញ្ចឹងយើងមិនមែនព្រំផងអាត្មាក៏មិនមែនព្រះទៅទៀតហ្នឹងហើយកាលនោះព្រំមរតនាពុទ្ធហើយឥឡូវនេះយើងវាមិនមែនព្រំហើយអាត្មាក៏មិនមែនពុទ្ធប៉ុន្តែនៅក្នុងពាក្យព្រំហ្នឹងយើងបានប្រកាសប្រាប់ឲ្យគ្រានោះសហមបតិព្រំមិនយើងតាំងនាមខ្លួនឯងជាព្រំឯណាមែនទេស្ដាប់លឺអញ្ចឹងហ្នឹងគ្រានោះសហមបតិព្រំហ្នឹងប៉ុន្តែនឹករលឹកឃើញថាហេតុអីពុទ្ធតាមពិតព្រះអង្គត្រាស់ដឹងដើម្បីប្រោសសត្វលោកដឹងហើយប៉ុន្តែទល់តែព្រមមកអរតនីបានព្រះអង្គព្រមទៅសម្ដែងធម៌ហើយមុននឹងសម្ដែងអាត្មាជម្រាបញាតិញោមដែរថាអង្គុយយ៉ាងម៉េចក៏បានដែរណាឲ្យទៅស្រួលអង្គុយបានយូរអង្គុយសណ្ដូកជើងអង្គុយពេនភ្នែនដាក់អាត្មាមកក៏បានមែនទេនិយាយមែនទេហើយសាពះចុកដៃដាក់ដៃចុះក៏បានដែរសំខាន់ធ្វើឲ្យតែអរិយាបថស្រួលបាទណាតាមពិតពុទ្ធកសាងបារមីដើម្បីបានធម៌ទៅសម្ដែងប្រោសសត្វលោកនឹងឯងហើយស្រាប់តែព្រះអង្គរីរារីរារីរាមិនចង់ទៅបានព្រំនឹងមកអរតនីហើយមិនបានចឹងស្ដាប់ទៅដោយព្រះអង្គអន់ពេកមែនទេទល់តែទទួល invite មកពីព្រំបានព្រះអង្គទៅសម្ដែងធម៌ញាតិញោមដឹងប្រវត្តិនឹងខ្លះទេណាដឹងខ្លះក៏ដឹងថែមទៀតទៅព្រោះដោយសារពេលដែលព្រះអង្គត្រាស់ដឹងភ្លាមនឹងមិនតន់សម្ដែងធម៌ទេព្រះអង្គទ្រង់ព្រះចិន្តាថាតើតថាគតគួរនិយាយអត់ធម៌នឹងពីព្រោះធម្មជាតិពិតនឹងវាអញ្ចេះហើយដល់តែសត្វលោកយល់វាអញ្ចោះគឺប្រច្រាស់គ្នាណាណាហើយញៀនប្រហែលពុទ្ធហ្នឹងនៅរីរាដែរណាហើយអាត្មាមកក្លាហានអីតែឯងនេះបន្ធាតពិតមកពីបានចំណេះពីព្រះអង្គមកសម្ដែងតតគ្នាច្រើនហើយទេណាបើសិនជាយើងអត់មានអ្នកសម្ដែងពីមុនមកអត់មានពុទ្ធសាសនាពីមុនមកហើយស្រាប់តែអាត្មាទៅរៀនចេះម្នាក់ឯងមកសម្ដែងគឺថាឈួតតែឯងបាត់ដែរប៉ុន្តែដោយសារពុទ្ធបរិស័ទហ្នឹងក៏បានទទួលនៅឥទ្ធិពលធម៌អាហ្នឹងជាបណ្ដើតាំងតែពីយូរមកបានតិចបានច្រើនអីហ្នឹងក៏ទទួលស្គាល់ថាមានពុទ្ធពធប្រសង្ឃអីចឹងទេបានចេះតែនិយាយបានឧទាហរណ៍សត្វលោកដើម្បីស្វែងរកនៅសុភមង្គលដើម្បីបាននៅទីពឹងសត្វលោកចូលចិត្តសុំចូលចិត្តបន់ចូលចិត្តបួងសួងមែនទេភាគច្រើនមែនទេតែសម័យនោះឬក៏ឥឡូវចឹងដែរឥឡូវក៏អញ្ចឹងដែរមែនទេសបោសបោនេះនៅនេះដូចមិនសូវសបោអំបោះក្រហមនៅខ្មែរពាក់ព្រាតហ្មងសិតតែសុំសុកអាហ្នឹងពាក់ឲ្យឡានទៀតឥឡូវហ្នឹងអឺចឹងបានអាត្មាមើលសភៅអ្នកប្រាជ្ញមួយគាត់សរសេរថាគ្មានការអានសៀវភៅណាអានទៅចេញលុយតែហ្មងទេបើមិនទៅធ្វើណាមេរៀនដែលគេរៀនសពគ្រប់រៀន business ក៏ដោយរៀនអីក៏ដោយត្រឹមតែរៀនវាមិនដែលចេញលុយមែនអត់បើមិនយកចំណេះហ្នឹងយកទៅប្រើហ្នឹងដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឧទាហរណ៍ឲ្យឆាប់យល់ទៀតពីព្រោះនៅពេលនោះមានសាសនាជាច្រើនដែលចេះតែបន់ស្រន់អង្វរកទេវតាព្រហ្មអីចឹងជាពិសេសពួកព្រាហ្មណ៍ហ្នឹងគឺថាឲ្យតែបូជាព្រហ្មគោរពព្រហ្មទៅងាប់ទៅកើតព្រហ្មហ៎យល់អញ្ចឹងឯងហើយបានព្រះអង្គសួរ ព្រះអង្គលើកជាឧទាហរណ៍មនុស្សម្នាក់មានបំណងឆ្លងស្ទឹងប៉ុន្តែមិនចេះវិធីឆ្លងទេគ្រាន់តែទូចទេថាសូមឲ្យខ្ញុំឆ្លងពីត្រើយអាយនឹងទៅដល់ត្រើយនាយប៉ុន្តែអត់ចេះវិធីឆ្លងហើយអង្គុយនៅនឹងមាត់ស្ទឹងនឹងហើយយកកណាត់មកទទួលក្បាលចិត្តហើយចងដៃខ្លួនឯងទៅក្រោយទៀតហើយដេកបំរាស់ដានីលថាសូមឲ្យខ្ញុំឆ្លងស្ទឹងរួចទៅអញ្ចឹងព្រះអង្គសួរថាតើអាចរួចទេព្រះអង្គអាចរួចទេព្រាមញាតិញោមឆ្លើយជំនួសមករួចទេអត់រួចទេហើយបានព្រះអង្គពន្យល់ថាតើស្អីជាកណាត់បិទមុខចិត្តនោះគឺអវិជ្ជាមោហៈអវិជ្ជាងងឹតឈឹងមានដែលឃើញព្រំណាអ្នកបូជាព្រំមានដែលឃើញព្រំឯណាមែនទេហ្នឹងហើយហើយអ្វីដែលចងដៃមកជាប់ខាងក្រោយនេះគឺបញ្ញកាមគុណដោយការសម្លាប់ដោយការលួចដោយការប្រព្រឹត្តខុសក្នុងកូនប្រពន្ធអ្នកដទៃនិយាយកុហកសេពគ្រឿងស្រវឹងអីសពគ្រប់ហ្នឹងគឺជាចំណងដែលចងក្រៀកកាយចិត្តរបស់សត្វលោកហ្នឹងហ្នឹងហើយព្រះអង្គលើកឧទាហរណ៍មួយទៀតថាចុះបើមនុស្សម្នាក់ទោះបីគេពោលថាចង់ឆ្លងក៏ដោយគេមិនពោលក៏ដោយប៉ុន្តែគេដឹងវិធីឆ្លងគេកាន់កំបិតកាន់ពូថៅទៅកាប់ឈើមកចងជាក្បូនហើយដោលចេញទៅដល់ទេឆ្លងរួចទេហើយយើងជិះទូកមកហ្នឹងបើអត់ប្រសិនធាក់មកបន់មកដល់ទេអត់ដល់ទេងាយងាយព្រះអង្គប្រាប់ងាយងាយចឹងប៉ុន្តែបើទោះជាយ៉ាងហ្នឹងក៏ដោយថាអ្នកនោះពួកព្រាមពួកអីដែលគេបន់ហ្នឹងណាព្រោះគេមិនដែលស្ដាប់ធម៌ព្រះអង្គប៉ុន្តែនៅក្នុងពុទ្ធបរិស័ទយើងនឹងស្ដាប់ព្រះអង្គហើយហ្នឹងនៅបន់ដែរមែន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 ព្រះអង្គប្រាប់ថាបន់វាអត់បានផងហ្នឹងហ្នឹងហើយអញ្ចឹងដែលព្រះអង្គរារែកបតីថាតើតថាគតគួរនិយាយឬទេនោះដោយសារសត្វលោកកំពុងតែដើរតាមផ្លូវមួយដែលងងឹតតគ្នាហើយតាមតែចាស់ចាស់របស់ខ្លួនឯងធ្វើអញ្ចេះទៅបានសុខធ្វើអញ្ចេះទៅបានសុខហើយវាកើតទៅជាទំនៀមទម្លាប់កើតទៅជាប្រពៃណីកើតទៅជាជំនឿមុតជាប់នៅក្នុងចិត្តជ្រៅហើយនិយាយមិនងាយទេណាញាតិញោមនិយាយហ្នឹងជួនកាលវាវៃងាប់មែនទេដូចនៅឥណ្ឌារាល់ថ្ងៃគេគោរពគោជាព្រះកាលអាត្មាទៅឥណ្ឌាដំបូងលោកប្រាប់ថាអូលោកតែឃើញគោដេកផ្លូវអីយើងចុះទៅដេញគោដើម្បីបើកឡានទៅអីក៏បិទមកតាមផ្ទះកាប់ងាប់អស់ឥឡូវដេញព្រះគេអញ្ចឹងទល់តែព្រះគោនឹងគាត់ដេកឆ្អែតឡើងពីផ្លូវនឹងទៅបានហ៊ានបើកឡានទៅទៀតអីអញ្ចឹងអញ្ចឹងអីហ្នឹងយើងមើលមើលហើយលោកយើងឥឡូវនៅឥណ្ឌាតិចទៅដើរបិណ្ឌបានបាយឆាន់ទៅបើគោគេដើរដាក់ព្រឹកព្រឹកគោដើរតាមទេគេដាក់បាយឲ្យគេដាក់ពោតឲ្យគេដាក់ផ្លែឈើឲ្យហ្នឹងពួកអាត្មានេះទៅចាញ់ព្រះគោគេបាត់ឥឡូវហ្នឹងហើយឧទាហរណ៍ម្យ៉ាងទៀតបើនិយាយអំពីសម្ព័ន្ធភាពរបស់មនុស្សមនុស្សចេះតែយល់ថាកាលណាស្រឡាញ់ខ្លាំងនាំឲ្យបានសេចក្តីសុខហើយដល់ធាតុពិតនៃធម្មជាតិមិនមែនធម៌ពុទ្ធទេព្រះអង្គឃើញពិតថាអាស្រឡាញ់ខ្លាំងហ្នឹងចង្រៃខ្លាំងយើងមើលមិនងាយឃើញអាហ្នឹងមែនទេណាធម្មជាតិមនុស្សយើងចង់ឲ្យតែគេស្រឡាញ់ខ្លួនឯងចង់ឲ្យតែគេស្រឡាញ់ចង់ឲ្យតែគេស្រឡាញ់ហើយបើថាដៃគូគេទេបើឮតែពាក្យថាស្រឡាញ់ណាស់ហ្នឹងគឺសប្បាយចិត្តហ្មងមែនអត់សួរថានឹកអត់តែថាមិនសូវនឹកហ្នឹងអត់សប្បាយចិត្តលើទល់តែថានឹកណាស់ទល់តែថាស្រឡាញ់ណាស់មែនទេចឹងមែនទេហើយព្រះអង្គថាធម៌នឹងចង្រៃប៉ុន្តែមិនមែនស្រឡាញ់ដោយមេត្តាទេស្រឡាញ់ដោយហួងហែងជាបើអញបើអញធម៌នឹងធម៌នឹងហើយនឹងធម៌មួយទៀតធម៌ស្អប់វាបដិបៈនឹងគ្នាមែនប៉ុន្តែវាកើតគូគ្នារហូតតែមានស្រឡាញ់មានស្អប់តែមានស្រឡាញ់ស្អប់នាំឲ្យកើតចំណែនឬក៏កំណាញ់ កាលណាចំណែនកំណាញ់នាំឲ្យកើតចងពីនឹងគ្នាញាតិញោមមនុស្សដែលញាតិញោមលំបាកតាក់ទងគ្នាក្រោយពេលដែលបែកគ្នាគឺមនុស្សដែលញាតិញោមស្រឡាញ់អាស្រឡាញ់ខ្លាំងហ្នឹងចំណាំមើលតែពេលដែលក្បត់គ្នាហើយកុំថាឡើយរាប់អានជាមិត្តភក្តិធម្មតាមុខមិនចង់ជួបមែនអត់មែនអត់មនុស្សដែលពិបាកជួបមែនទែនគឺមនុស្សដែលញាតិញោមធ្លាប់ស្រឡាញ់ណាស់តែវាមិនបានមកអញណាមិនស្រឡាញ់ដោយមេត្តាទេចង់និយាយថាស្រឡាញ់ជាលោភៈស្រឡាញ់ជាអាត្មានិយមចង់បានមកបោះអញហ្នឹងស្រឡាញ់ណាស់ណាចង់បូជាអីក៏បូជាដែរណាចាំមើលតែក្បត់ណាកាប់ចោលមែនអត់ហ្នឹងហើយអញ្ចឹងបានជាអឺសកទេវរាជសួរព្រះអង្គថាសត្វលោកតែងតែប្រាថ្នាមិនឲ្យមានពីវេរាអត់ចង់បានពីទេមែនទេចង់ឲ្យរួចកម្មពីចង់កុំឲ្យមានពីប៉ុន្តែសត្វលោកនៅតែមានពីបានព្រះអង្គសម្ដែងថាធម៌ទាំងឡាយកើតពីហេតុឃើញទេពីកើតមកអំពីសេចក្តីច្រណែនហើយនឹងការកំណាញ់ហួងហែងហើយអាកំណាញ់ហួងហែងនឹងចំណែននេះវាកើតមកពីស្រឡាញ់និងស្អប់ស្រឡាញ់និងស្អប់វាកើតមកពីសេចក្តីត្រេះរិះហើយអាសេចក្តីត្រេះរិះវាកើតមកអំពីបបញ្ញធម៌តណ្ហាទិដ្ឋិមានេះវាសិមានហេតុរបស់វាអញ្ចឹងយើងប្រាថ្នាអត់ឲ្យមានពីមិនបើយើងគុំគេរហូតបើស្អប់នរណាដានជើងសឹងតែជោគជោគចោលទៀតអញ្ចឹងមិនឲ្យមានពីមិនហើយពីនឹងទៀតយើងឲ្យនិយមន័យមិនសូវត្រូវទេយើងច្រើនតែឲ្យទៅលើវិបាកការទទួលគ្រោះថ្នាក់អញ្ចឹងអញ្ចឹងអញ្ចឹងយើងហៅថាពីពីប្រែថាជាការចងទុកនៅក្នុងចិត្តដែលយើងអត់ប្រឡែងវានឹងជាពីឧទាហរណ៍ថាក្នុងគាថាមួយព្រះអង្គសម្ដែងថាអកោឆិមੰនេះជេអញអញ្ចឹងសំទុកក្នុងចិត្តគុំទុកហ្នឹងមែនទេអាកលក្ខណៈគុំទុកនឹងហៅថាពីឃើញទេប៉ុន្តែយើងតែកាលណាពីដល់គេមកវាយអីបានហៅថាពីដល់តែទទួលគ្រោះថ្នាក់បានយើងហៅថាពីអញ្ចឹងហើយបានយើងមិនអាចកំចាត់ពីនៅក្នុងចិត្តបានទេព្រោះយើងឲ្យនិយមន័យពីអត់ត្រូវណាអកោឆិមੰអវធិមੰអចិនិមੰអហាសិមេយេចតាំងឧបន័យហន្តិវេរੰទេសੰអ្នកសមតិបុគ្គលណាចូលទៅចងសេចក្តីក្រោធទុកមានន័យថាចងគំនុំទុកពេលដែលយើងចងគំនុំទុកហ្នឹងហៅថាចងពីយល់ទេចងពីទុកក្នុងចិត្តរបស់យើងចងថាម៉េចនៅនេះជេរអញអញប៉ុណ្ណឹងដែរហ៊ានជេរអញហ្នឹងអញលោកទេសនាល្បីប៉ុណ្ណឹងដែរហ៊ានជេរអញហ៎គេតែគិតអញ្ចឹងណាតាមពិតសំតែគេជេរឯងមុខហ្នឹងហ្នឹងអើហើយចងទុកនៅនេះអចិនិមੰនៅនេះឈ្នះអញរឿងហ្នឹងសំតែអញឈ្នះតែវាមកយកជ័យជំនះលើអញខឹងទៀតណាចងទៀតអាហាសិមេរបស់ហ្នឹងវាសំតែបានអញឥឡូវវាយករបស់ហ្នឹងទៅបាត់ទៀតឃើញទេចងសេចក្តីក្រោធទុកយ៉ាងនេះវេរੰទេសੰអ្នកសមតិពីរបស់បុគ្គលនោះមិនស្ងប់ទេបានអីស្ងប់ដេកសុកទេបើចងអញ្ចឹងហីចងអញ្ចឹងហីសុកដែរអត់ទេហើយយើងមិនយល់ថាខណៈហ្នឹងយើងកំពុងដេកនៅក្នុងភ្នក់ភ្លើងពៀយើងអត់យល់អាហ្នឹងទេគិតថាអូដល់យើងទៅស្លាប់គ្នាជាតិក្រោយបានហៅថាពៀឃើញទេយើងទៅយល់អញ្ចឹងវិញហើយដល់ព្រះអង្គសម្ដែងថាម៉េចអកោឆិមੰអវធិមੰផ្ទុយមកវិញអចិនិមੰអហាសិមេយេចតាំងនូបណៃហន្តិនូបណៃហន្តិវេរੰទេសោបសមតិលុះតែបុគ្គលណាឈប់ចងក្រោតនឹងទុកណាឈប់គិតអ្នកនេះជេរអញអ្នកនេះឈ្នះអញឈប់គិតអាហ្នឹងមកបានពីរបស់បុគ្គលនោះស្ងប់ហើយស្ងប់អង្កាលស្ងប់ត្រូវមកឈប់គិតណាមិនចាំទៅជាតិក្រោយណាមែនទេញាតិញោមយល់ខ្លះដែរពីនឹងនៅណាពីនៅក្នុងចិត្តរបស់យើងណានៅក្នុងចិត្តតា តែនិយមន័យនឹងយើងឲ្យវាអត់ត្រូវម្ល៉េះហើយយើងអត់ព្រមកំចាត់ពៀនឹងយើងទៅសុំកុំឲ្យពៀវិញឧទាហរណ៍ថាអូយព្រះអង្គឲ្យកុំឲ្យខ្ញុំមានពៀអីប៉ុន្តែក្នុងចិត្តនៅក្តៅកគុកសុំមិនបានយើងប្រកាត់ភ្លើងហើយយើងសុំតិចបានទេអត់បានយើងដើរផ្ទុយរហូតអញ្ចឹងបានថាអាការពិតហ្នឹងពិបាកប្រាប់មនុស្សដល់ពិបាកពេកចាស់ចាស់ពូនភ្នំសាច់ដាច់កម្ពីត្មងទៅហើយអញ្ចឹងមានរឿងត្រឹមត្រូវឯណាញាតិញោមរឿងអារឿងពូនភ្នំសាច់ដាច់កម្ពីបើគិតទៅណាប្រឆាំងធัวប្រឆាំងធម្មជាតិណាវាមិនមែនជារឿងពិតទេឧទាហរណ៍នៅស្រុកខ្មែរខ្មែរធ្លាប់ឃើញចាស់ចាស់គាត់ធ្វើបុណ្យពូនភ្នំសាច់ហើយគាត់អធិដ្ឋានហើយគាត់ថាម៉េចឲ្យយមរាជយមបាលហ្នឹងមករាប់ក្របខ្សាច់ឲ្យអស់បើរាប់មិនអស់មិនឲ្យយកអីអីណានោះណាតែមកថាយមបាលឯងក៏ឈួតម៉េះសុកមករាប់ក្របខ្សាច់មែនអត់ឥឡូវញាតិញោមគិតចាណាមើលហើយយមបាលមានអំណាចដល់ម្លោះមកចាញ់បោករាប់ក្របខ្សាច់ហ្នឹងហើយបើឯនោះក៏រាប់ឯនោះក៏រាប់ហ្នឹងយមបាលវិលមុខងាប់ហើយអត់ទេការអត់ដឹងស្មានចេះតែអឺអើអឺអើអញ្ចឹងទៅដល់ពេលអង្គុយមែនតែនទៅបានដឹងថាអូហើយយើងធ្វើមិនអត់ខាតណាខាតពេលវេលាឃើញទេខាតពេលវេលាហើយអ្វីដែលខាតមែនទែនគឺសមាទិដ្ឋិយើងត្រូវបាត់បង់សមាទិដ្ឋិភ្លេចឯការជំរះចិត្តឲ្យស្អាតវាទៅជាពឹងរបស់អញ្ចឹងវិញឃើញទេញាតិញោមចឹងបានអ្នកដើរតាមព្រះសម្មាសម្ពុទ្ធនឹងជាអ្នកប្រព្រឹត្តស្រាលប្រព្រឹត្តស្រាលមានន័យថាមិនចាំបាច់ត្រូវការអីទេណាអាវុធសម្រាប់កម្ចាត់បងបាបយើងត្រូវការតែកុសលហើយកុសលនឹងមានស្អីគឺការគិតត្រូវនិយាយត្រូវធ្វើត្រូវទេសុចរិតតានោះផ្លូវដែលនាំកើតបុណ្យមាន3ហ្នឹងតាគិតត្រូវនិយាយត្រូវធ្វើត្រូវមានចាំបាច់ឲ្យយីងយោងអីអត់មានចាំបាច់ឲ្យយីងយោងទេអត់ទេតែយីងយោងរសេមសាមដោយកាលដែលព្រះមោគលានទៅជួបអគិតតៈអញ្ចឹងអគិតតៈនិយាយចរចាគ្នាឲ្យដឹងថាមោគលានក៏ជាអ្នកបួសព្រោះអគិតតៈនឹងក៏បួសដែរហើយដែរអគិតតៈសួរថាបើអ្នកឯងជាអ្នកបួសឯណាបរិខារអ្នកបួសព្រោះអ្នកបរិខារអ្នកបួសនៅក្នុងលទ្ធិដទៃនឹងគេមានច្រើនណាស់ប្រដាប់ប្រដាគេមានឃ្លោកដាក់បញ្ញាគេមានខ្សែរុំបញ្ញាទុកទៀតបញ្ចូលបញ្ញាក្នុងឃ្លោកជាអញ្ចឹងទៅហើយបញ្ញាវានៅឯណាវានៅក្នុងចិត្តឯណាហើយស្រាប់តែគាត់យកបញ្ញាដាក់ក្នុងឃ្លោកអញ្ចឹងអីមើលហើយបានព្រះសម្មាព្រះមោគលានលោកថាអាត្មាជាអ្នកបួសមែនគ្រឿងប្រដាប់របស់អាត្មាមិនមាននៅខាងក្រៅទេគឺនៅក្នុងចិត្តទាំងអស់អាត្មាអត់មានធ្ងន់ដើម្បីស្ពាយរបស់ទាំងអស់នឹងទេស្រួលទេស្រួលទេហ្នឹងហើយអញ្ចឹងបានអាត្មាគ្រាន់តែរំលឹកបន្តិចថាហេតុដែលនាំឲ្យមានព្រំអីអរតនីហ្នឹងដោយសារព្រះពុទ្ធព្រះអង្គរាជបតីហើយវាជាពុទ្ធនិយមផងកុំឲ្យឃើញថារបស់ហ្នឹងវាងាយងាយពេកពលរបស់ខ្លះយកទៅឲ្យហ្មងជួនកាលដូចសាលារៀនអញ្ចឹងជួនកាលបើក free មនុស្សជាមាន feeling មួយថាអត់ល្អដល់បងថ្លៃបានគេថាវាមានហ្នឹងអញ្ចឹងកុំឲ្យវាបានងាយពេកកន្លែងខ្លះអញ្ចឹងមែនណាអ្នកខ្លះចង់ទៅស្ដាប់ធម៌ព្រះអង្គមិនសំដែងភ្លាមទេណាព្រោះដឹងថាចុងក្រោយគង់ទៅសំដែងទេប៉ុន្តែធ្វើឲ្យអ្នកនឹងនឹកឃើញថារបស់នេះមិនមែនបានដោយងាយងាយទេឧទាហរណ៍ដូចនាងប្រជាបតិកោតមីទៅសុំបួសសុំខ្លួនឯងម្ដងពីរដងព្រះអង្គអត់ឲ្យបួសប៉ុន្តែក្នុងពុទ្ធរបស់ម្ដងព្រះអង្គដឹងហើយថាត្រូវតែឲ្យហើយប៉ុន្តែងួរបន្តិចសិនហ្នឹងមិនមែនងួរទេប៉ុន្តែធ្វើកិច្ចបន្តិចសិនហ្នឹងហ្នឹងហើយយល់ទេហ្នឹងហើយដើម្បីឲ្យអ្នកដែលបានហ្នឹងកុំប្រហែសថារបស់ហ្នឹងបានងាយពេកបានងាយពេករហូតដល់អានន្ទហ្នឹងចូលទៅជួយអង្វរព្រះអង្គទៅបានព្រះអង្គព្រមទៅប៉ុន្តែព្រះអង្គគង់តែឲ្យដដែលទេអញ្ចឹងបានញាតិញោមមុនអាត្មាជួនកាលមិនសូវងាយដែរនោះឯងណាកាលណាមុនទៅលេងផ្ទះហើយវិញចាំមកទៅទៅ អីងាយម៉េចមែនទេបើមុនមកទេសនាអញ្ចឹងមកនៅស្រុកខ្មែរអញ្ចឹងដែរញោមខ្លះមកពីខេត្តនេះពីខេត្តនោះមុនទៅលេងផ្ទះកណានៅខេត្តនេះខេត្តនោះចាំកណាចេញសហុយឲ្យលេងហ្នឹងវាដូចមិនដឹងណាទៅវាដូចជាអត់មានអីទេណាបើអាត្មាចង់ដើរខេត្តស្រុកខ្មែរយើងបន្តិចមួយហ្នឹងដើរតែមួយអាទិត្យពីរអាទិត្យជុំអស់ហើយប៉ុន្តែបើអត់មានការអីដែលថាត្រូវទៅសំដែងធម៌មិនដឹងទៅអីផងមែនទេណាកុំឲ្យងាយពេកកាលណាយើងលេងគេទុកយើងលេងដែរណាហើយដល់ញាតិញោមយល់ថាប្រកាន់ទេកន្លែងខ្លះគួរប្រកាន់ដែរប៉ុន្តែយើងប្រើពាក្យប្រកាន់ថាដូចជាវារឿងក្នុងរឿងមិនល្អប៉ុន្តែមនុស្សយើងគប្បីតែមានវិន័យសម្រាប់ខ្លួនឯងទៅល្អហ្នឹងហើយដូចខ្មែរយើងបង្កើតវប្បធម៌ខ្លះក៏ល្អដែរដូចថាកន្លែងខ្លះមើលទៅវាតឹងពេកមែនប៉ុន្តែកន្លែងខ្លះដូចឲ្យមានការស្ដីដណ្ដឹងហើយចាំរៀបការអីចឹងទៅដើម្បីអីដើម្បីឲ្យដឹងថាប្រពន្ធនឹងបានមកវាមិនងាយប្រហែលទេឲ្យចេះថែរក្សាផងយ៉ែបែករឿងនឹងអាត្មាផ្ដើមប៉ុណ្ណឹងមិននិយាយអីច្រើនទៀតទេម្ចាស់បុណ្យចង់ឲ្យអាត្មានិយាយរឿងអីនេះខំមុនមកហ្នឹងនឹងឥឡូវទុកឱកាសឲ្យញាតិញោមវិញព្រោះនេះមកជាអ្វីដែលអាត្មាចង់និយាយពីមូលហេតុដែលមានព្រំហ្នឹងប៉ុន្តែតទៅទៀតចង់ឲ្យញាតិញោមលើកជាបញ្ហាបងឬក៏ចង់ស្ដាប់អីហ្នឹងអាត្មាអាចតម្រូវបានតម្រូវមានអីទេអឺនេះមានសំណួរតើព្រះពុទ្ធ3អង្គមុនព្រះសមណគោតមនោះជាជនជាតិអ្វីអាត្មាមិនដឹងណាហ្នឹងហើយព្រោះជនជាតិហ្នឹងយើងចេះតែចែកទៅទេយូរយូរមិនដឹងថាជនជាតិអីខ្លះទៀតទេតាមពិតព្រះអង្គអត់បានហ៎សួរម៉េចសួរអីសួរនៅកំពុងតែឆ្លើយនេះជនជាតិគឺជាការកំណត់ទេតែបើនៅក្នុងភព31មនុស្សមានតែមួយឯងមនុស្សមានតែមួយឯងមនុស្សព្រះអង្គអត់មានចែកផងទោះបីតែចែកនៅក្នុងឧត្តរករកទ្វីបអីអីអីក៏តែមួយទៀតតែមនុស្សដដែលព្រោះនៅក្នុងភពទាំង31នោះមានអបាយភូមិ4មនុស្ស1សុគតិសួគ៌6ព្រហ្ម20ហើយមនុស្សតែមួយមានន័យថាជាសត្វដែលមាននៅក្នុងប្រភេទសត្វជានានតកាយៈហើយនឹងនានតសញ្ញីជាពពួកសត្វដែលមានកាយផ្សេងគ្នាសញ្ញាផ្សេងគ្នាបដិសន្ធិផ្សេងគ្នាកាយរូបកាយអត់ដូចគ្នាហើយមានឈ្មោះតែមួយគឺមនុស្សមនុស្សនឹងគឺផ្ដោតលើវត្ថុមួយសំខាន់អង់គ្លេសហៅថាមាន thinking mind thinking mind it's a kind of living beings that can cultivate their wisdom to the maximum level ជាប្រភេទនៃសត្វដែលមាន thinking mind ហ្នឹងគឺជាការធម្មសញ្ញាណាគិតពិចារណារហូតទៅដល់កម្រិតខ្ពស់បំផុតហៅថាសន្សំនៅ perfection បារមីហ្នឹងរហូតដល់បានត្រាស់ជាព្រះសម្មាសម្ពុទ្ធហ្នឹងហើយទេវតាក៏អាចធ្វើបានអបាយសត្វក៏មិនអាចធ្វើបានពួកសត្វមាន mind but not thinking mind ការរស់នៅរបស់គេសម័យពុទ្ធគេរស់មិនរាល់ថ្ងៃនេះគេនៅអញ្ចឹងដដែលគេអត់មានការអភិវឌ្ឍទេឧទាហរណ៍ដូចសត្វចាបអញ្ចឹងវារស់មិននៅតែអញ្ចឹងមែនទេមានសត្វណាប្រែប្រួលទេរបៀបរស់របស់វាត្រីអីវារស់មិននៅតែអញ្ចឹងព្រោះចិត្តរបស់វាគិតត្រឹមតែជាបានអីបរិភោគអញ្ចឹងវាដឹងអាហាររបស់វាវាចេះស្រឡាញ់ញីឈ្មោលដឹងចេះខ្លាចស្លាប់ដឹងប៉ុណ្ណឹងចេះផ្លាស់ទីលំនៅពីកន្លែងមួយទៅកន្លែងមួយដើម្បីតែបដូរនៅការរស់នៅតែប៉ុណ្ណោះឯងតែថា គិតដើម្បីឲ្យរីកចម្រើនយ៉ាងនេះយ៉ាងនោះសត្វអត់មានទេដូច្នេះឲ្យថាជាជនជាតិអីហ្នឹងព្រះពុទ្ធអត់បានចែកទេព្រោះព្រះអង្គមិនដែលដាក់ខ្លួនឯងជាជនជាតិអីទេបើព្រះអង្គប្រកាន់ជនជាតិមិនអាចប៉ុន្តែយើងអាចនិយាយបានដែរថាជនជាតិដើមនៅហ្នឹងហៅឥណ្ឌាហៅអីចឹងណាហ្នឹងហើយឥណ្ឌាណាឥឡូវដល់កាលមុនមាននេប៉ាល់ណាអត់មានទេនេប៉ាល់ឥណ្ឌាទៅមិនចែកសម័យបារាំងចែកពីមុនជាសក្យត្រកូលអីចឹងគ្រាន់តែចែកជាវណ្ណៈសម័យព្រះអង្គហ្នឹងមិនហៅជនជាតិទេចែកជាវណ្ណៈវណ្ណៈព្រាហ្មណ៍វណ្ណៈក្សត្រវណ្ណៈវេសសុត្រៈអីហ្នឹងអាហ្នឹងចែកអញ្ចឹងប៉ុន្តែវណ្ណៈហ្នឹងព្រះអង្គរំលាយចោលទៀតថាហ្នឹងការប្រកាន់របស់មនុស្សណាណាដោយពួកព្រាហ្មណ៍យល់ថាមានតែវណ្ណៈព្រាហ្មណ៍ទេដែលខ្ពង់ខ្ពស់ពួកគេយល់ចឹងព្រោះវណ្ណៈព្រាហ្មណ៍ហ្នឹងជាវណ្ណៈគ្រូរបស់ស្ដេចទៀតអញ្ចឹងណាជាវណ្ណៈបរោហិតហើយគេយល់ថាមានតែព្រាហ្មណ៍ឯដែលប្រសើរអញ្ចឹងកាលនោះអត់មានចែកជាជនជាតិទេចែកតែវណ្ណៈវណ្ណៈព្រាហ្មណ៍ហ្នឹងគេហៅថាវណ្ណៈខ្ពង់ខ្ពស់ព្រោះវណ្ណៈព្រាហ្មណ៍កើតពីប្រអស់របស់ព្រំអហើយវណ្ណៈស្ដេចអីកើតពីទ្រូងរបស់ព្រំទៅហើយដល់ទៅវណ្ណៈទៀបទៀបកើតពីរោមជើងរបស់ព្រំហើយវណ្ណៈដែលអាចញ៉ាំងការងារឲ្យសម្រេចបានមានតែវណ្ណៈព្រាហ្មណ៍ឯងអញ្ចឹងណាគេយល់អញ្ចឹងអញ្ចឹងការចែកសម័យនោះគឺចែកវណ្ណៈហើយបានព្រះអង្គសម្ដែងថាព្រះអង្គសួរណែឯងចេះតែនិយាយមួយម៉ាត់ណាក៏កើតពីព្រំមួយម៉ាត់ណាក៏កើតពីព្រំបានព្រះអង្គថាណែឯងណែឯងនឹងឯងកើតពីណាកើតពីម៉ែពីព្រាហ្មណ៍ណីហើយចុះម៉ែណែឯងកើតពីណាកើតពីយាយហើយយាយណែឯងកើតពីណាកើតយាយទួតហើយយាយទួតណែឯងកើតពីណាកើតតតតតហើយបានព្រះអង្គថាហេតុពួកណែឯងដែលឃើញព្រំនេះអត់បានព្រះអង្គថាខ្វាក់និយាយតាមខ្វាក់ហ្នឹងចេះតែជឿកើតទៅដែរមែនទេហើយដល់ចឹងទៅបានព្រះអង្គថាឥឡូវមិននិយាយរឿងហ្នឹងទេឧបមាអញ្ចេះវិញដែលពួកអ្នកយល់ថាមានតែវណ្ណៈព្រាហ្មណ៍ទេដែលអាចញ៉ាំងកិច្ចការឲ្យសម្រេចបានតាមពិតមិនអញ្ចឹងទេឥឡូវអ្នកឯងមើលធម្មជាតិភ្លើងភ្លើងជាធម្មជាតិក្តៅដែលគេយកទៅធ្វើកិច្ចការងារដូចជាដាំបាយអីចឹងចុះភ្លើងអស់ឆេះពីអស់កគីដាំបាយឆ្អិនណាដាំបាយឆ្អិនណាចុះភ្លើងឆេះអំពីអាចគោក្រៀមឆ្អិនណាវាមិនមែនទល់តែឆេះពីអស់កគីបានដាំបាយឆ្អិននោះទេឆេះពីអាចគោក្រៀមក៏គេដាំបាយឆ្អិនដែរសំខាន់ធ្វើម៉េចឲ្យវាចេញភ្លើងនឹងមកយ៉ាងណាមិញវណ្ណៈទាំងអស់ដូចគ្នាចឹងដែរមនុស្សមិនប្រសើរដោយវណ្ណៈទេតែមនុស្សប្រសើរដោយអំពើល្អណាចេញពីវណ្ណៈបែបណាក៏ដោយសត្វសៅម៉ងព្រោះចិត្តសៅម៉ងសត្វបរិសុទ្ធព្រោះចិត្តបរិសុទ្ធតែបើយើងសិក្សាអំពីអំបូរអំពីអំបូរយើងចេះតែចែកមកជនជាតិដើមស្អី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 អាត្មាវាក៏មិនសូវដឹងដែរហើយដូចយើងរាល់ថ្ងៃយើងចែកជាសៀមចែកជាយួនប៉ុន្តែដើមនៅណាមកពីចិនទាំងអស់ហ្នឹងមែនអត់មែនអត់ទៅតៃវ៉ាន់ទៅឯណាទៅអីដើមស្អីចិនអស់នោះអញ្ចឹងថ្ងៃក្រោយគេនឹងចាត់ជាជនជាតិនេះជនជាតិនោះជនជាតិគ្រាន់តែជាការសន្មត់ហើយព្រះសម្មាសម្ពុទ្ធពេលព្រះអង្គត្រាស់ដឹងឡើងពាក្យថាជនជាតិនិងវណ្ណៈអត់មានន័យសម្រាប់ព្រះអង្គទេមានន័យសម្រាប់ព្រះអង្គតែអំពើល្អតែប៉ុណ្ណោះហើយធម៌ព្រះអង្គគឺសម្រាប់សត្វលោកគឺសម្រាប់មនុស្សទេវតាឃើញទេនៅជនជាតិណាក៏ដោយដូចជាថ្នាំអញ្ចឹងថ្នាំផលិតនៅអូស្ត្រាលីមិនមែនសម្រាប់លេបទៅអូស្ត្រាលីទេមនុស្សនៅឯណាក៏នៅក្នុងទស្សនៈរបស់ដុកទ័រថ្នាំពេទ្យមិនមែនសម្រាប់ជនជាតិទេមែនទេមែនទេហ្នឹងហើយនៅក្នុងទស្សនៈរបស់ដុកទ័រដែលផលិតថ្នាំដែលព្យាបាលអត់មានជនជាតិទេមេរោគវាអត់មានជនជាតិទេមេរោគអេដជនជាតិអីហ្នឹងគ្រុនចាញ់ជនជាតិអី No តាមពិតឈាមយើងអត់មានជនជាតិទេចិនយួនខ្មែរអីគ្មានទេ កាប់ចាំដាក់មកកញ្ឆៃម្នាក់មើលជនជាតិអីវាអត់មានអីទេកើតពីការប្រកាន់តែប៉ុណ្ណោះហើយតើព្រះអរិយមេត្រីជាជនជាតិអីហើយមុំរាប់ពាន់រាប់ម៉ឺនឆ្នាំទៅទៀតគេដូរជនជាតិទៅទៀតអាមិនដឹងដូរប្រទេសដូរអ្នកគ្រប់គ្រងគេដូរជាតិសាសន៍ទៅទៀតទៅយើងមិនដឹងទេដោយអាត្មាហ្នឹងជាថាខ្លួនឯងខ្មែរអញ្ចឹងទេប៉ុន្តែបើសួរពីដើមមកមិនដឹងស្អីទេណោះកងទួតកងលួតនិយាយខ្មែរមិនច្បាស់ប៉ុណ្ណឹងហ្នឹងហើយប៉ុន្តែកងម៉ាអីចិនក៏ចិនដែរបើអាត្មាខ្មែរធ្វើម៉េចអត់ចេះចិនហ្នឹងចេះតែអូឯនេះអីទិញទួយអីចឹងហ្នឹងហើយហ្នឹងហើយអាត្មាបើនិយាយឆ្លើយមែនទេថាមិនដឹងតែហ្មងទៅព្រោះរាប់ពាន់ឆ្នាំទៅមុខទៀតណាទៅដឹងហ្នឹងអញ្ចឹងបាទអើមិញមានសំណួរអីបាទបាទសួរដាក់ហ្នឹងមកបានលឺណាអឺសួរថាបើកូនខឹងម៉ែបាបហើយបើម៉ែខឹងកូនបាបម៉ែបាបអត់យើងសិក្សាពីធម្មជាតិចិត្តអត់មានម៉ែមានកូនទេម៉ែកូនគ្រាន់តែសន្មត់ទេឥឡូវអាត្មាគ្រាន់តែឧទាហរណ៍ថាដុំដែកក្តៅដុំដែកក្តៅមួយដុំហ្នឹងណាពេលកូនខឹងម៉ែកូនសវ៉ាទៅចាប់ដុំដែកក្តៅហ្នឹងចង់គប់ម៉ែកូននឹងរលាកអីហើយដល់ម៉ែខឹងវិញទៅចាប់ដែកក្តៅហ្នឹងដែរចង់គប់កូនម៉ែរលាកអីខឹងស្មើគ្នាដែរហ្នឹងហើយវាអត់មានអីលើសគ្នាទេតែខឹងខ្លាំងពិបាកចិត្តខ្លាំងហើយសេចក្តីទុករបស់វាទោសរបស់វាកុំចាំទៅដេកក្នុងនរកឯណាមើលតែពេលខឹងហ្នឹងសុកអត់សុកអត់ហ្នឹងហើយដែលហៅថាបាបឲ្យវិបាកជាទុកហ្នឹងគឺឲ្យតាំងពីឥឡូវហ្នឹងណាដែលខឹងកូននេះហើយដេកស្រួលទេអាហ្នឹងបាបឲ្យផលនឹងបច្ចុប្បន្នហ្នឹងឯងហ្នឹងហើយអញ្ចឹងធម្មជាតិបាបហ្នឹងក៏អត់មានជនជាតិដែរអញ្ចឹងបានជាពេលសំដែងជាធោសុទ្ធព្រះអង្គអត់មានសំដែងម៉ែកូនឪម៉ែអីអត់ទេកុសលាធម្មាអកុសលាធម្មាឃើញទេអព្យាកតាធម្មាពួកធោជាកុសលពួកធោជាអកុសលពួកធោជាអព្យាក្រឹតអញ្ចឹងវាកើតនៅណាកើតទៅដូចភ្លើងអញ្ចឹងវាឆេះនៅណាឆេះភ្លើងឆេះនៅណាក៏ក្តៅដែរមិនមែនឆេះក្នុងផ្ទះបានក្តៅទៅឆេះនៅវត្តលែងក្តៅមែនអត់ហ្នឹងហើយប៉ុន្តែគ្រាន់ថាពេលណាដែលកូនប្រមាថឪពុកម្ដាយអីទៅវាបន្ថែមសេចក្តីប្រមាថវាខុសគ្នាទាំងហ្នឹងវាទោសវាធ្ងន់ស្រាលជាងគ្នាណាបើកូនបើម្ដាយខឹងកូនវាក្នុងន័យអប់រំឯជួនកាលចង់ឲ្យកូនល្អអញ្ចេះចង់ឲ្យកូនល្អអញ្ចោះប៉ុន្តែដល់កូនស្រែកជេរម៉ែទៅវាបន្ថែមសេចក្តីប្រមាថវាមិនមែនទៅចង់កែម៉ែឬខឹងបចោម៉ែតែហ្មងទៅអាហ្នឹងវាទោសទៅតាមកម្លាំងនៃការប្រមាថតែប៉ុណ្ណោះយល់ទេហ្នឹងហើយប្រមាថខ្លាំងទោសខ្លាំងប្រមាថតិចទោសតិចដែលថាអត់ទោសគ្មានទេណាតែខឹងដុតចិត្តឯងទោសៈហ្នឹងមានលក្ខណៈដុតនៅទីអាស្រ័យរបស់ខ្លួនឯងដុតចិត្តហ្នឹងតែហ្មងណាក្តៅចិត្តហ្នឹងហ្មងអាហ្នឹងគេហៅថាធ្លាក់នរកទាំងរស់ហើយញាតិញោមកុំចាំស្លាប់ចាំធ្លាក់នរកណាធ្លាក់នរកពេលខឹងខ្លាំងហ្នឹងណាហ្នឹងហើយឈួតពេលខឹងខ្លាំងហ្នឹងដែរមែនអត់មនុស្សអត់ខឹងមុខល្អណាអាត្មាមើលមុខស្រស់ណាញឹមហើយទៅពេលខឹងខ្លាំងមើលមុខមិនបានដូចមនុស្សម្នាក់ទៀតអញ្ចឹងអញ្ចឹងបានយើងឈួតពាក្យអីហ្នឹងពាក្យឈួតពាក្យអីទល់តែមនុស្សចូលពេទ្យហ្មងបានហៅឈួតព្រះអង្គសម្ដែងថាឈួតមាន8ចាំមកហើយឈួតមាន8មានកោធម្មតកោនឹងមួយឈួតព្រោះទោសៈដុតយើងមើលមនុស្សពេលខឹងល្អូដល់ល្អូម្នាក់ឯងល្អូជួនកាលបោកចានបោកឆ្នាំងព្រិះព្រុសមែនទេធ្លាប់ទេ ហ្នឹងហើយហ្នឹងហើយចុះជាងកាលមនុស្សដែលមានកុសលចិត្តកើតណាមនុស្សហ្នឹងផ្ដល់សេចក្តីសុខឲ្យគេនិយាយទៅគេធ្វើឲ្យគេបានសេចក្តីសុខហ្នឹងហើយតែកាលណាអាព្យាបាទកើតក្នុងចិត្តឯងមិនបាច់ទេជាមួយពុកវាជាមួយអីហ្នឹងធ្វើឌឺហូតហ្នឹងហើយកូនក៏ដោយម៉ែក៏ដោយជួនកាលប្រើកូនមិនបានចាប់ដើមខឹងដូចតែពឹងកូនកខ្យល់អីចឹងណាចាំមើលចិត្តដល់ប្រើអត់បានគាត់ដឹកមួម៉ៅណាមួម៉ៅពឹងវាមិនបានដល់ចឹងទៅលើកក្រោយឈឺគាត់មិនពឹងគាត់កាន់ប្រដាប់សេននោះគាត់ទៅពឹងគេណាប៉ិនដើរឲ្យកូនឃើញព្រុសព្រុសព្រុសទៅចិត្តនឹងក្តៅហ่ะយល់ទេអញ្ចឹងបានព្រះអង្គឲ្យយើងតាមដានចិត្តខ្លួនឯងគ្មានអ្នកណាដឹងជាងខ្លួនឯងទេហើយកន្លែងខ្លះយើងច្រឡំញាតិញោមដូចចម្រៀងសិនស៊ីសមុទ្រថាទឹកភ្នែកម៉ែឪជ្រុះជ្រៅល្វឹងល្វើយហែលពុំរួចឡើយអីគិតទៅនាងហើយកុំបីបំពេញណាណារហូតដល់យើងមាន concept មួយថាឲ្យតែម៉ែឪសម្រាប់ទឹកភ្នែកកូនបាប No not like that បើសិនជាគ្រាន់តែឪពុកម្ដាយសម្រក់ទឹកភ្នែកកូនបាបអញ្ចឹងពពុទ្ធបាបមុនគេមែនទេតាំងពីព្រះអង្គកើតជាទេមយៈម្ដាយយំមិនតិចទេណាកាលនឹងអត់និយាយអត់អីឪពុកថាយកទៅសម្លាប់អីនោះម្ដាយមិនយំចេតនារបស់លោកនឹងចង់ឲ្យម៉ែយំហ៎អត់ទេមិនថាឲ្យតែឪពុកម្ដាយស្រក់ទឹកភ្នែកដោយសារយើងសុទ្ធតែបាបណូវាទល់តែមានចេតនាបាញ់ឈឺមានចេតនាធ្វើឲ្យគាត់ពិបាកអានឹងបានជាទោសនៅក្នុងចេតនាអញ្ចឹងមិនបាបបុណ្យគឺនៅលើចេតនាបំណង intention ណាបំណងយើងឲ្យទៅជាយ៉ាងណាអញ្ចឹងបានថាសត្វក៏ដោយយើងដើរជន់ក៏ដោយបើអត់ចេតនាមានបាបអីហើយបើសិនតែឲ្យតែសត្វស្លាប់ដោយសារយើងសិតតែបាបបើកឡានមកស្ដាប់ធម៌នឹងកិនសមោចអស់ប៉ុន្មាននោះបាបងាប់ហើយមែនទេយើងមើលមិនឃើញណាប៉ុន្តែចេតនារបស់យើងបើកឡានលើផ្លូវដូចសាមណេរលោកកាប់ដីបានជួនកាលកាប់ទៅត្រូវចលែនត្រូវអីលោកកាប់ដីវាមិនកាប់ចលែនទេគឺនៅលើចេតនាទល់តែមានចេតនាហើយបើគិតថាឲ្យតែមានសត្វស្លាប់យើងសិតតែបាបសូម្បីតែសត្វនឹងស្លាប់ដោយសារយើងក៏ដោយប៉ុន្តែវាអត់ចេតនាធ្វើម៉េចប៉ិនបើច្បាប់វាមិនដឹងឧទាហរណ៍យើងបើកឡានអញ្ចឹងស្រាប់តែឡានយើងវាដាច់ចកោទៅបុកគេទៅគិតជាបាបវាអត់មានបាបអីទេអានោះយើងឯណាទៅចង់អញ្ចឹងហ៎ពេលឡានដាច់ចកោទៅយើងភ័យសឹងអីហើយមែនទេណាមិនចង់ទេប៉ុន្តែបើច្បាប់អាហ្នឹងបុកគេទៅហើយអាហ្នឹងមិនដឹងទេណាអញ្ចឹងធម្មជាតិខឹងគ្មានម៉ែគ្មានឪគ្មានសត្វគ្មាននរកគ្មានទេវតាកើតនៅក្នុងបុគ្គលណាគឺជាអកុសលចិត្តអញ្ចឹងបាននៅពេលដែលសម្ដែងអំពីសេចក្តីខឹងក្រោធហ្នឹងចិត្តហ្នឹងមានតែពីរដួងឯងសត្វមកពិភពលោកហ្នឹងចិត្តហ្នឹងមានតែពីរប្រភេទអាចិត្តខឹងហ្នឹងទី1ខឹងដោយគេញុះឲ្យខឹងទី2ខឹងដោយខ្លួនឯងតែហ្មងអាហ្នឹងហៅថាសសង្ខារិកៈនិងអសង្ខារិកៈព្រោះរឿងខ្លះយើងអត់ចង់ខឹងទេណាមិននេះឧទាហរណ៍ថាដូចប្រពន្ធថាមកញាច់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 ប៉ុណ្ណឹងគាត់ទ្រាំបានហើយដល់មានមិត្តភក្តិនឹងងាប់អញទាត់ធ្លាក់ដីដល់គេបញ្ជួសចឹងទៅខឹងមែនហ្មងហ្នឹងហើយអញ្ចឹងចិត្តខ្លះខឹងកើតមកមានកម្លាំងដោយខ្លួនឯងខ្លះទៀតដល់គេញុះទៅបានខឹងអញ្ចឹងធម្មជាតិខឹងហ្នឹងអត់មានម៉ែអត់មានឪអត់មានមនុស្សអត់មានទេវតាទេគឺអកុសលាធម្មាណាគឺជាធម៌អកុសលនៅក្នុងឆ្កែពេលឆ្កែវាព្រុសវាខឹងដែរតាគណៈហ្នឹងចិត្តវាតោសៈដែរអញ្ចឹងវាកើតកន្លែងណាក៏ដោយធម្មជាតិវាយ៉ាងម៉េចនៅតែយ៉ាងហ្នឹងឆេះខ្លាំងក្តៅខ្លាំងឆេះតិចក្តៅតិចយើងប្រៀបបានតែប៉ុណ្្នឹងឯងជាមួយម៉ែហើយកូនហ្នឹងដូចគ្នាអញ្ចឹងជុំដូចជាតិខ្លះនោះព្រះអង្គជាពពោធិសត្វនោះហើយម្ដាយចុងអីមានចេតនាសម្លាប់កូនអីនោះថាបាបនឹងកើតនៅក្នុងចិត្តណាណាក៏ដោយឆេះខ្លាំងក្តៅខ្លាំងឆេះតិចក្តៅតិចអញ្ចឹងបើម៉ែខឹងកូនខ្លាំងរហូតដល់ចង់សម្លាប់កូនខ្លាំងអើម៉ែហ្នឹងក៏បាបតាមហ្នឹងអញ្ចឹងទៅមិនអញ្ចឹងកុំអាងតែម៉ែជេរគេរហូតនោះណាយល់ទេយល់ទេ ហ្នឹងហើយធម្មជាតិហ្នឹងគឺជាធម្មជាតិដូចជាអង្គត្រៀនថ្នាំពុលអញ្ចឹងថ្នាំពុលហ្នឹងទោះបីយើងដាក់នៅក្នុងទឹកសាមញ្ញក៏ផឹកទៅពុលយកទៅដាក់ក្នុងបង្អែមក៏ផឹកទៅពុលព្រោះធម្មជាតិវាយ៉ាងម៉េចនៅតែអញ្ចឹងចិត្តខឹងដូចគ្នាខឹងនៅក្នុងម្ដាយខឹងនៅក្នុងកូនខឹងខ្លាំងទោសខ្លាំងខឹងតិចទោសតិចចោលអីទៀតមានអីទៀតទេហ្នឹងហើយសួរថាម៉េចហ្នឹងស្លាប់គេទៅហើយហ្នឹងអ្នកឆាន់អ្នកហូបរឿងហ្នឹងវានៅតែជាបញ្ហាណាមកទៅណាក៏កើតបញ្ហាហ្នឹងដែរអញ្ចឹងហើយបានជាមានការយល់ថាបើយើងមិនហូបគេមិនស្លាប់ទេហ្នឹងហើយបញ្ហាហ្នឹងវានៅតែអញ្ចឹងចេះតែគិតថាអ្នកហូបហ្នឹងក៏ជាមូលហេតុមួយវាអាចជាមូលហេតុដែរបើសិនបើអ្នកហូបហ្នឹងពេញចិត្តនឹងការសម្លាប់ណាពេញចិត្តនឹងការសម្លាប់ប៉ុន្តែមិនមែនរាល់ការហូបសុទ្ធតែចូលរួមចំណែករឿងហ្នឹងទេដើម្បីឲ្យយល់រឿងហ្នឹងអាត្មាលើកឧទាហរណ៍ដូចជាខោអាវយើងយើងនឹកឃើញតែរឿងសម្លាប់ហើយហូបមួយឯងប៉ុន្តែសត្វដែលស្លាប់ដើម្បីយើងច្រើនមុខលើសពីការសម្លាប់ធ្វើម្ហូបឧទាហរណ៍ថាយើងមិនហូបសាច់ទេយើងហូបបន្លែប៉ុន្តែមុននឹងបានបន្លែសត្វស្លាប់អស់ប្រមាណឥឡូវយើងគិតមើលភ្ជួរដីតែចាប់ដើមដើម្បីបានបន្លែចាប់ដើមភ្ជួរដីតែភ្ជួរដីងាប់ចលេនបើយើងមិនទៅភ្ជួរក៏វាអត់ងាប់ដែរឃើញចាប់ដើមស្លាប់ហ៎ពេលវាដោះមកអត់បាញ់ថ្នាំសម្លាប់សត្វល្អិតបន្លែហ្នឹងអត់ល្អឃើញទេកុំគិតថាយើងអត់ហូបសាច់យើងហូបបន្លែអត់មានសត្វងាប់មានខោអាវយើងដោយច្រើនធ្វើពីសូត្រទាំងកៅនាងមែនអត់គ្រាន់តែអត់ហូបសាច់ប៉ុន្តែនេះគ្រាន់តែជីវរអាត្មានេះក៏ងាប់សាច់សត្វដែរណាធ្វើពីសូត្រទៅកាត់ពីជាមលើទៅងៀលគ្នាអស់ឧទាហរណ៍អញ្ចឹងកាត់ហើយគេយកទៅធ្វើម្ហូបទៀតអស់ហារោមវានោះណាអញ្ចឹងបើនិយាយពីសត្វដែលស្លាប់ព្រោះហេតុតែយើងច្រើនណាស់ប៉ុន្តែដែលចូលរួមបាបនៅក្នុងរឿងហ្នឹងគឺទាល់តែមានចេតនាពេញចិត្តណាស់ពេញចិត្តជាមួយនឹងអំពើហ្នឹងឧទាហរណ៍ថាយើងបានសាច់អីមកហ្នឹងយើងសប្បាយចិត្តនឹងការបរិភោគហ្នឹងហើយទាមទារឲ្យគេរកអាសាច់ហ្នឹងទៀតទាមទារឲ្យគេសម្លាប់សត្វហ្នឹងដើម្បីខ្លួនទៀតអាហ្នឹងវាមានទោសតាមហ្នឹងអាត្មាលើកជារឿងមួយព្រះសម្មាសម្ពុទ្ធនឹងឯងថ្ងៃមួយព្រាហ្មណ៍ល្បីថាពពុទ្ធបានត្រាស់ហើយថ្ងៃហ្នឹងព្រះអង្គអត់ទៅបិណ្ឌបាតទេហើយស្រាប់តែគេយកសាច់អាំងសត្វស្លាបសាច់អាំងហ្នឹងមកប្រគេនព្រះអង្គប៉ុន្តែមុននឹងគេប្រគេនហ្នឹងព្រាហ្មណ៍ហ្នឹងសួរព្រះអង្គថាបបិទ្ធព្រះអង្គដែលចម្រើនតើព្រះអង្គនៅបរិភោគរបស់មានក្លិនឆ្អាបអត់អញ្ចឹងអារបស់ក្លិនឆ្អាបរបស់គាត់គាត់សំដៅត្រីនិងសាច់ព្រះអង្គថាតថាគតឈប់បរិភោគរបស់មានក្លិនឆ្អាបតាំងពីថ្ងៃដែលតថាគតត្រាស់ដឹងមកម្លេះអូគាត់សប្បាយចិត្តគាត់អូព្រះអង្គត្រាស់ដឹងមែនណាហើយស្រាប់តែពេលហ្នឹងគេយកសាច់អាំងហ្នឹងយកមកប្រគេនព្រះអង្គព្រះអង្គទទួលដល់តែទទួលព្រាហ្មណ៍នឹងគិតទៀតដែរបើព្រះអង្គត្រាស់ដឹងមែនព្រះអង្គអត់ឆាន់ទេតែព្រះអង្គឆាន់ព្រះអង្គនិយាយកុហកព្រះអង្គឆាន់ហើយឆាន់ធ្វើមិនដឹងតែឆាន់ហ្នឹងព្រាហ្មណ៍ហ្នឹងគាត់គិតអីចុះមិញថាមិនឆាន់ឥឡូវឆាន់ល្មិចយោហើយបានគាត់គិតថាប៉ុន្តែប្រពន្ធមិនដែលនិយាយកុហកឯងគាត់ទុកចិត្តចឹងដែរណាថាប្រពន្ធមិនដែលនិយាយកុហកប្រហែលជាពាក្យហ្នឹងវាមានន័យអីហ៎ដល់ព្រះអង្គឆាន់ហើយបានចរចាគ្នា បពិតព្រះគោដំដ៏ចម្រើន មុននេះខ្ញុំព្រះអង្គសួរព្រះអង្គថាតើព្រះអង្គឆាន់របស់មានក្លិនឆ្អាបអត់ព្រះអង្គឆ្លើយថាអត់ទេប៉ុន្តែមិញឃើញច្បាស់ណាស់ឆាន់មុខខ្ញុំព្រះអង្គត្មងបានព្រះអង្គថាមិននាលព្រាមតថាគតមិនបានហៅត្រីនិងសាច់ជារបស់មានក្លិនឆ្អាបទេបាបធោក្នុងចិត្តចំណែននិន្ទាការចងអាឃាតព្យាបាទមើលងាយនោះឯងជាក្លិនឆ្អាបដែលតថាគតឈប់បរិភោគវាហើយយល់ទេប៉ុន្តែនៅក្នុងសត្វសាច់ទាំងឡាយហ្នឹងនៅក្នុងវិន័យរបស់ភិក្ខុសង្ឃព្រះអង្គឲ្យវាចំណែកខ្លះព្រះអង្គឲ្យវាឧទាហរណ៍គឺសម្រាប់ដោយចំពោះឧទាហរណ៍ថាអឺមួយដោយឃើញមួយដោយឮមួយដោយរង្គៀសឧទាហរណ៍ថាទៅផ្ទះមួយអញ្ចឹងតាមធម្មតាគាត់មិនមែនទៅទិញសាច់អីពីផ្សារអីមកទេស្រាប់តែយើងទៅផ្ទះគាត់យប់ហ្នឹងស្រាប់តែឮសំឡេងមន់ស្រែកខ្ចក់ព្រឹកឡើងឃើញសាច់ហ្នឹងហ្មងឃើញសាច់មន់ហ្នឹងហ្មងចឹងឮថាគេសម្លាប់ហ្នឹងដើម្បីអញហើយបើអញមិនមកគេមិនសម្លាប់អាហ្នឹងទេផ្ទាល់ចឹងហ្មងនឹងព្រះអង្គអត់ឲ្យឆាន់ទេយល់ទេអត់ឲ្យឆាន់ទេបើឆាន់ត្រូវបាត់ទុគាត់ហ្នឹងហ្នឹងត្រូវបាត់ទុគាត់ទោះបីមិនបានប្រើគាត់ឲ្យសម្លាប់ប៉ុន្តែដឹងថាគេសម្លាប់សត្វហ្នឹងដើម្បីអញហើយឮអាហ្នឹងដោយឮមួយទៀតដោយឃើញស្រាប់យើងទៅផ្ទះគាត់គាត់រត់ដេញចាប់មន់បានមកសន្ទុះឆ្អិនមកគឺសម្លាប់ឲ្យយើងហ្នឹងហ្មងអាហ្នឹងគាត់ឲ្យឆាន់ដែរយើងមិនបានប្រើមែនមិនត្រេកអរនឹងគាត់សម្លាប់មែនតែបើនៅតែឆាន់ត្រូវអាបត្តិទុកគាត់ព្រះអង្គហាមទៀតមួយទៀតអត់ឃើញអត់ឮតែរង្គៀសក្នុងចិត្តណាយើងទៅផ្ទះគាត់ណាយើងជាគិតថាស្ថានភាពគ្រួសារគាត់ហ្នឹងគាត់មិនអាចទៅរួមហូបអីបានល្អទេស្រាប់តែព្រឹកឡើងឃើញសាច់មន់មួយចានមកអូបែបគាត់សម្លាប់យប់មិញហើយអត់បានឮអត់បានឃើញប៉ុន្តែរង្គៀសថាគាត់ពិតជាសម្លាប់ដើម្បីអញទេដឹងទេណោះអញ្ចឹងត្រូវសួរឲ្យច្បាស់មកបើសង្ស័យនៅឆាន់ត្រូវទោសទៀតទោះបីគាត់មិនសម្លាប់ដើម្បីយើងក៏ដោយតែរង្គៀសមានន័យថាសង្ស័យអញ្ចឹងសាច់3ប្រភេទហ្នឹងព្រះអង្គមិនឲ្យឆាន់ទេប៉ុន្តែសាច់ហ្នឹងបរិសុទ្ធក្នុងលក្ខណៈម៉េចគឺគេមិនសម្លាប់ឧទ្ទិសចំពោះលោកទេគេសម្លាប់ដើម្បីន័យផ្សេងហើយស្រាប់តែគេឲ្យលោកឆាន់អត់អីទេអត់ពាក់ព័ន្ធគ្នាឧទាហរណ៍ដូចជារឿងមួយព្រាមហ្នឹងគាត់អ្នកបរបាញ់សត្វហើយគាត់លក់សាច់រហូតសត្វស្លាបណាដល់ពេលគាត់លក់អស់គាត់ទុកសត្វមួយហ្នឹងសម្រាប់ខ្លួនគាត់គាត់ធ្វើឆ្អិនស្រេចគាត់បំរុងតែបរិភោគគាត់អត់ដឹងថាលោកទៅបានទេសត្វហ្នឹងគាត់សម្លាប់ដោយដៃខ្លួនគាត់ទៀតប៉ុន្តែដល់ទៅលោកទៅបិណ្ឌគាត់បំរុងតែនឹងហូបពិសាគាត់ឃើញលោកមកក៏គាត់ដាក់បាតទៅលោកទទួលសាច់ហ្នឹងមិនមែនជាសាច់មិនបរិសុទ្ធទេគឺជាសាច់បរិសុទ្ធព្រោះបំណងរបស់អ្នកសម្លាប់ផ្សេងបំណងរបស់គាត់គឺដើម្បីខ្លួនគាត់ប៉ុន្តែគាត់ជូនដល់លោកទៅលោកក៏ឆាន់ទៅឃើញទេឃើញគឺខុសបំណងហ្នឹងខុសបំណងអញ្ចឹងបាបវាពាក់ព័ន្ធនឹងចេតនាបើវាអត់មានចេតនាទេមិនដឹងថាឲ្យបាបមិនអីសំណួរហ្នឹងគេសួរព្រះអង្គដែរតាសម័យព្រះអង្គប៉ុន្តែវាពាក់ព័ន្ធនឹងចិត្តរបស់ភិក្ខុហ្នឹងទៀតបើចិត្តភិក្ខុហ្នឹងទៅរត់តែសាច់ជ្រូកទៅរត់តែសាច់មាន់អាហ្នឹងវាទៅហ្នឹងយល់ទេប៉ុន្តែចិត្តភិក្ខុសង្ឃដែលវាមិនពាក់ព័ន្ធនៅក្នុងរឿងហ្នឹងព្រះអង្គសម្ដែងថាម៉េចភិក្ខុសង្ឃដែលលោកមុនទៅបិណ្ឌបាតលោកពិចារណាដោយមេត្តាចិត្តទៅនឹងគ្រាន់តែទៅបិណ្ឌហ្នឹងក៏ដោយសេចក្តីអនុគ្រោះដែរថាបើញាតិញោមហ្នឹងព្យាយាមមានសេចក្តីជ្រះថ្លាដាក់សំបីតែបាយលេខដោយកន្ទក់ក៏ដោយក៏យើងឆាន់ដែរអត់មានទៅប្រាថ្នារបស់ហ្នឹងទេអត់ទេអត់ចំណាំទៀតថាផ្ទះហ្នឹងទៅបានសាច់នេះហើយទៅផ្ទះហ្នឹងទៀតអត់អញ្ចឹងទៀតអត់អញ្ចឹងទៀតណាអត់ចំណាំទុកទេណាមិននៅកន្លែងហ្នឹងខ្លាញ់នឹងប្រាប់ទៅរហូតអញ្ចឹងបាននៅក្នុងវិន័យសម្រាប់អាកន្តកវត្តហ្នឹងភិក្ខុសង្ឃអ្នកមកមុនហ្នឹងប្រាប់បើថាផ្ទះញាតិញោមណាគាត់ជ្រះថ្លាខ្លាំងលោកប្រាប់គ្នាថាកុំទៅផ្ទះនឹងញឹកពេកបើគាត់ជ្រះថ្លាខ្លាំងណាដូចជាសោតាបណ្ឌបុគ្គលអីព្រោះគាត់តទៅគាត់ដាក់តទៅគាត់ដាក់អញ្ចឹងលោកដែលមានសេចក្តីអនុគ្រោះហ្នឹងប្រាប់គ្នាថាកុំទៅផ្ទះនឹងញឹកពេកប្រយ័ត្នគាត់ដាក់អស់ខានកូនគាត់ ចឹងគ្រាន់តែទៅបិណ្ឌបាតក៏លោកមានចិត្តមេត្តាដែរអត់ទៅប្រាថ្នាអីទេយល់ទេអញ្ចឹងអាចិត្តដែលទៅអត់ប្រាថ្នាសាច់ជ្រូកសាច់គោអីទេបានអីឆាន់នឹងអាហ្នឹងដែលព្រះអង្គថាជាចង្ហាន់ដែលបានដោយបរិសុទ្ធយល់ទេហ្នឹងហើយបាទចប់ សូមសួរមួយឲ្យចង់ឲ្យមិនទៅប្រសក់អញ្ចឹងបើអបសក់អញ្ចឹងបើសិនជាឃើញដឹងថាគេសម្លាប់មន់ដើម្បីយកមកធ្វើហូបឲ្យយើងតែមានទោសខ្លួននេះអត់ អឺវាអត់មានអាបត្តិទុកកត់តន្តកម្មអីទេប៉ុន្តែចិត្តយើងវាមិនស្រួលទេចិត្តយើងវាអត់ស្រួលហើយយើងតែកាលណាចិត្តយើងអត់ស្រួលវាជាអកុសលហើយយល់ទេហ្នឹងហើយនិយាយរួមទៅរាល់វិន័យដែលព្រះអង្គហាមភិក្ខុកន្លែងខ្លះហ្នឹងផ្សេងបិទតែញាតិញោមព្រះអង្គមិនហាមថាជាទោសនេះទោសនេះអត់មាននៅក្នុងកម្មបត្តិប៉ុន្តែកាលណាយើងធ្វើទៅនាំឲ្យចិត្តយើងមិនស្រួលគួរតែកុំធ្វើស្អីក៏ដោយឲ្យតែធ្វើឲ្យចិត្តអត់ស្រួលបើអាចជៀសបានជៀសទៅយល់ទេដូចខ្លាំងវាមិនធ្វើប៉ុន្តែអីគេហៅថាអីបួយមាត់បត់ដុំដៃមិនហ្នឹងហើយព្រោះនៅក្នុងកម្មបត្តិហ្នឹងបើចែកទៅវាមានច្រើនឧទាហរណ៍ដូចក្នុងបាណាតិបាតមួយហ្នឹងមិនសម្លាប់ដោយខ្លួនឯងមិនប្រើគេឲ្យសម្លាប់មិនពេញចិត្តនឹងគេសម្លាប់ហើយមិនពរនាគុណនឹងការសម្លាប់មិនសរសើរទេណាប្រកែសម្លាប់អីដូចអ្នកស្រុកថ្មគាត់កាន់សិលប៉ុន្តែគាត់សរសើរអ្នកសម្លាប់អញ្ចឹងហ្នឹងហើយកូនណាមិនចេះរੂត្រីគាត់ខឹងទៀតផងអញ្ចឹងដែរធ្វើម៉េចទេនឹងតាមតំបន់អញ្ចឹងទៅមានមួយពេលលោកទៅទេសនានៅផាត់សដាយនៅកដេញស្នុកទ្រូផាត់សដាយកំពង់ធំក្នុងទន្លេសាបលីលោកទៅទេសលោកថាកុំអោយសម្លាប់សត្វអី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 អញ្ចឹងញាតិញោមខឹងព្រឹកឡើងដាក់ប្រហុកឲ្យគ្រប់គ្នាអានេះគាត់មិនមែនជ្រះថ្លាទេគាត់ខឹងតែបើសិនជាគាត់យល់គាត់ឈប់សម្លាប់មែនវាមានអីប៉ុន្តែគាត់ដាក់បញ្ជុះលោកអើឡើយស៊ីទៅស្រុកអញរស់ស៊ីអាហ្នឹងហ្នឹងហើយមានអីទៀតទេបងអស់ណាលោកម្ចាស់ថាដូចម្ដាយម្ដាយជួយចៅជួយកូនហើយតើនឹងវាមានបាបដល់កូនឬអត់លោកម្ចាស់សូមម្ចាស់ជួយជួយកូនមិនទៅជួយដូចជួយជួយមើលចៅអីហ្នឹងអចៅទៅរៀនដាំស្លអីជួយកូនជួយចៅកន្លែងហ្នឹងយើងស្ដាប់មិនទាន់ឬក៏អ្នកពន្យល់ខ្លះលោកពន្យល់មិនច្បាស់ធ្វើឲ្យយើងឃ្លាតគ្នាអំពីសម្ព័ន្ធភាពគ្រួសារដូចថាយើងមើលចៅមើលអីបាបើអត់វាមានចង្រៃអីមើលចៅហ្នឹងយើងឧទាហរណ៍អញ្ចេះវិញយើងឧទាហរណ៍ថាយើងទៅឃើញកូនគេណានោះអាណាថាមួយអាយុដូចចៅយើងអញ្ចឹងយើងយកមកចិញ្ចឹមសួរថាប៉ុនអត់ហើយគ្រាន់តែមេត្តាចិត្តយើងគ្រាន់ដាក់ចំចៅយើងមិនក៏ទៅចង្រៃវិញប៉ុន្តែធូននិយាយពីការជាប់ចម្ពាក់ទេណាបើយើងជួយក៏ជួយទៅតែកុំជាប់ចម្ពាក់ច្រើនអាចជាប់ចម្ពាក់ហ្នឹងទេជាទោសយល់ទេហ្នឹងហើយដល់យើងជាប់ចម្ពាក់ពេកល្អិកអុកទៅជាមួយចៅហ្នឹងអាធោអាមិនបានរៀនស្អាតចិត្តក៏មិនបានធ្វើយើងងាប់ទៅអញអញពេញក្នុងឯងអាហ្នឹងវាជាទោសនៅក្នុងចិត្តរបស់យើងដែលរញ៉េរញ៉ៃទោះបីយើងមិនបានមើលចៅមែនប៉ុន្តែចិត្តមួយថ្ងៃមួយថ្ងៃនឹកតែចៅនោះមានប្រយោជន៍ស្អីយល់ទេហ្នឹងហើយមិនមែនថាឲ្យតែជួយកូនសិតតែទោសតែបើមានទោសត្រង់ដែលកូននឹងហាក់ដូចជាទុកម្ដាយនឹងមិនឲ្យតម្លៃម្ដាយឧទាហរណ៍ណាឧទាហរណ៍ចេះឧទាហរណ៍ថាខ្លួនឯងនឹងអត់រវល់អីទេប៉ុន្តែអាងតម៉ែប្រើបានហើយនោះអាងអារបៀបអាងណាខ្លួនឯងកំពុងតភាកអីចឹងម៉ែលៀងអញអូនទេអានឹងចិត្តប្រមាទយល់ទេអាក្នុងលក្ខណៈអញ្ចឹងអាហ្នឹងដែលជាការប្រមាទប្រើអ្នកមានគុណនោះ ប៉ុន្តែបើក្នុងករណីចាំបាច់រឿងអីដែលមិនឲ្យពឹងហ៎ពូម៉ែហើយកូនកូនជាទីពឹងរបស់កូនម៉ែជាទីពឹងរបស់កូនស្រាប់ហើយយល់ទេនឹងអត់បញ្ហាអីទេនេះមិនប្រើក៏ដែរជាមโนសញ្ចេតនារបស់យើងមโนចេតនារបស់យើងយើងគ្រាន់តែដាក់ថាយើងអនុគ្រោះសត្វមួយទៅចុះប៉ុន្តែសត្វមួយហ្នឹងជាចៅរបស់យើងតែប៉ុណ្្នឹងថែមតែចៅមួយទៀតតាកុសលចិត្តហ្នឹងគ្មានជនជាតិទេបើយើងដាក់ទៅលើចៅដោយករណាដោយសេចក្តីអាណិតមានទោសអីវាយល់ទេយល់ទេហ្នឹងហើយវាគ្រាន់ថានឹងជាចៅរបស់យើងយើងបន្ថែមសេចក្តីស្រឡាញ់ជាងចៅរបស់គេតែប៉ុណ្្នឹងឯងមែនទេវានៅបង្កប់តែរបស់អញមួយប៉ុន្តែធាតុពិតសេចក្តីអាណិតករណាមិនក៏យើងចាំបាច់ថាបើស្លាប់ហើយយើងឧទ្ទិសបុណ្យឲ្យញាតិ7សន្តានណាហើយដល់នៅរស់យើងជួយយើងថាបាបនេះវាទៅជាអញ្ចឹងទៅអញ្ចឹងទេសនាច្រឡំកន្លែងហ្នឹងហើយរហូតដល់ទិសបុណ្យខ្លះណាមិនមែនទិសបុណ្យត្រឹមញាតិ7សន្តានទេញាតិក្នុងសង្សារវដ្តទៀតអាពីអង្កលក៏ទិសឲ្យទាំងអស់មិនអនុគ្រោះច្រើនម៉េចហើយដល់ត្រឹមតែចៅត្រឹមអីមិនយើងមើលមិនបានយល់ទេយល់យល់ស្មាននិយាយទេកាលណាបើយើងដាក់ចិត្តមេត្តាករណាដើម្បីអនុគ្រោះយើងឃើញទុកលំបាកកូនអញពិបាកណាបើមិនជួយវាមិនកើតចិត្តអាណិតតាចិត្តល្អតានោះយល់ទេអើលោកឃើញកូនឥឡូវអូពិបាកគ្នាមកវាធ្វើការពិបាកអីចឹងចឹងយើងទៅជួយទៅជួយដោយចិត្តអនុគ្រោះនៅក្នុងព្រហ្មវិហារធម៌ដដែលអញ្ចឹងពាក្យថាព្រហ្មវិហារធម៌ហ្នឹងវាជាកុសលហើយពីព្រោះដោយការខ្នះខ្នែងដោយការជួយប៉ុន្តែអ្វីដែលជាទោសនោះគឺយើងរវល់រហូតភ្លេចខ្លួនឯងពាក្យថារវល់រហូតភ្លេចខ្លួនឯងគឺយើងធ្វើបាបព្រោះអ្នកដទៃណាដូចជាព្រះអង្គសម្ដែងថាអត្តតតថងបរតថេនៈបុគ្គលមិនគប្បីគិតប្រយោជន៍អ្នកដទៃរហូតភ្លេចប្រយោជន៍ភ្លេចប្រយោជន៍ខ្លួនឯងឧទាហរណ៍ថាយើងជួយចៅមែនប៉ុន្តែយើងទៅធ្វើបាបយើងទៅលួចគេដើម្បីកូនអាហ្នឹងឯងទោសយល់ទេទោសអាតែហ្នឹងឯងដើម្បីអនុគ្រោះកូនចេញចុះយើងទៅស្លាប់សត្វយើងទៅលួចទ្រព្យគេយើងទៅបន្លំគេអាកន្លែងជួយនៅតែអត់ទោសដដែលវាទោសទោសអាកន្លែងទៅខូចនោះតាប៉ុន្តែយើងចែកអាហ្នឹងអត់ច្បាស់មកថានៅអវលមួយចៅទៀតទៅនៅពៀនមិនឃើញញាតិញោមអញ្ចឹងវិជ្ជាពិតប្រកបបញ្ញាពិតប្រកបដែលត្រូវ run your mind នៅក្នុងចិត្តរបស់ញាតិញោមទល់ញាតិញោមហ៊ានមានសេចក្តីក្លាហានថាណាជាកុសលអាត្មាថា it is not your wisdom គឺវាមិនមែនជាបញ្ញារបស់ញាតិញោមទេដល់វិនិច្ឆ័យថាអានេះមានបាបអីវាបើសិនមានចេតនាចង់ឲ្យចៅនឹងស្លាប់អាហ្នឹងបាបហើយចុះបើចង់ឲ្យចៅរស់សោះហ្នឹងបាបស្អីវាបុណ្យតាវាគ្រាន់តែជាចៅតែប៉ុណ្្នឹងតែមិនមែនអ្នកដតីតែប៉ុណ្្នឹងតែកន្លែងទោសដូចស្ដាប់ឲ្យតន់ថាបុគ្គលមិនគប្បីគិតប្រយោជន៍អ្នកដតីរហូតភ្លេចប្រយោជន៍ខ្លួនឯងគឺភ្លេចសន្សំកុសលដោយខ្លួនឯងរហូតធ្វើឲ្យខ្លួនឯងទៅធ្វើអំពើបាបដោយសារតែអ្នកដទៃអាហ្នឹងឯងដែលជាទោសហើយចុះបើយើងគ្រាន់ធ្វើរបស់មានស្រាប់ហ្នឹងទោះទៅលៀងអាចឲ្យចៅមានបាបអីទេមិនទៅលៀងអាចចៅបាបទេដោយអាត្មាលើកឧទាហរណ៍មួយទៀតថាចុះនឹងមិនមែនចៅតែជាអ្នកដទៃដែលយើងឃើញនឹងកូនក្មេងមួយនៅលើគំនរសម្រាមជាការពិតណាក្មេងប៉ុណ្ណឹងវាលៀងអាចខ្លួនវាមិនកើតយើងមិនយកមកលៀងឲ្យវាដោយចិត្តករណាអញ្ចឹងមានបាបណាយល់ទេហ្នឹងឬលោកទេសនាខ្លះតែលៀងអាចចៅបាបវាមិនដែលមកពីគ្នាលៀងវាមិនកើតជាងគេយើងឃើញយើងលៀងទៅប៉ុន្តែដូចអាត្មាថាអញ្ចឹងម្ដាយយើងអាចធ្វើកើតមកពីធ្វើការធ្វើកើតប៉ិនខ្ជិលផ្សំប្រើម៉ែទៅអាហ្នឹងបានមានចិត្តមិនឲ្យតម្លៃម៉ែអត់ឲ្យគាត់សម្រាកយល់ទេក្នុងករណីហ្នឹងយល់ខ្លះមិននិយាយយល់ខ្លះបើមិនយល់តបានយល់ទេហ្នឹងហើយកុំលឺចឹងអាងទៅថាអត់បាបទេប្រើម៉ែរហូតណាក្នុងករណីដែលយើងឃើញថាកូនលំបាកយើងជួយជួយរហូតមកជីវិតហ្នឹងក៏អត់អីដែរអត់អីទេហ្នឹងព្រហ្មវិហារធម៌អញ្ចឹង ហ្នឹងប៉ុន្តែកុំភ្លេចមេរៀនជីវិតជួយបដើកុំភ្លេចមេរៀនជីវិតស្ដាប់ឲ្យយល់ថាណាជាកុសលអកុសលហ្នឹងហើយចាប់នៅចាំហើយមានអីទៀតទេអស់ហើយអស់ប៉ុណ្្នឹងចឹងគឺយើងស្អែកនៅវត្តពេលព្រឹកម៉ោង9នេះ9កន្លះហ្នឹងហ្នឹងហើយព្រឹកថ្ងៃសិលនៅវត្តហ្នឹងហើយវាស្ដាប់រាល់ថ្ងៃនឹងមានអីឆ្ងល់ទៀតមែនទេហ្នឹងហើយបាទអញ្ចឹងប៉ុណ្្នឹងចុះណាមិនព្រោះសម័យសពថ្ងៃនេះនៅឆ្ងាយដូចនៅចិត្តទេណាហើយពេលតែចិត្តគ្នាព្រះអង្គសម្ដែងថាមិនមែនចិត្តរូបរាងកាយទេចិត្តមែនទែនហ្នឹងគឺចិត្តដោយធាតុត្រូវគ្នាគិតត្រូវគ្នាអាហ្នឹងដែលឈ្មោះថាចិត្តនោះបាទហ្នឹងហើយអញ្ចឹងប៉ុណ្្នឹងចុះលើសលោះខ្វះខាតចំណាសូមអធិស្ឋានព្រោះសូមអនុមោទនាណាណាសូមภาวនាប្រាក់ពូជាវធរនេះពុះកណាព្រះអង្គគ្រូពីរព្រះអង្គចឹងមួយអង្គពាក់កដាលអត់ទេណាណាภาวនាម្ដងចាហ្នឹងសុកណាធ្វើទៀនម្ដងណាព្រឹកមិញញាតិញោមប្រគេនបានខ្លះដែរណាអញ្ចឹងប្រាក់ដែលលោកម្ចាស់បានលើកឡើងមិញហ្នឹងបែងជាពីរចំណែកទុកដាក់ក្នុងដៃយាបចាក់របស់កណាទាំងពីរព្រះអង្គសូមព្រះអង្គប្រើប្រាស់បច្ច័យ4ទាំងសូមអនុមោទនា